ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាអោកសុគន្ធកញ្ញាបង្ហាញអារម្មណ៍យ៉ាងដូចនេះក្រោយទទួលដំណឹងមរណភាពរបស់ព្រឹទ្ធាចារ្យទេវនាថនិមិត្តអែមធីយ ចាំពិតណាស់ជាមានមហាជនពុកម៉ែបងប្អូននិងប្រិយមិត្តជាច្រើនបានទទួលជ្រាបនិងដឹងអំពីដំណឹងមរណៈទុក្ខរបស់លោកយាយព្រឹទ្ធាចារ្យទេវនាថនិមិត្តអែមធីយដោយលោកយាយព្រឹទ្ធាចារ្យបានទទួលអនិច្ចធម្មកាលពីវេលាម៉ោង12:20នាទីថ្ងៃអង្គារ6កើតខែធម្មស័តឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565 ត្រូវនឹងថ្ងៃទី15ខែមិថុនាឆ្នាំ2021ដោយរោគាពេទ្យក្នុងជំនមាយុ88ឆ្នាំយ៉ាងណែមិញអ្នកនាងអោកសុគន្ធកញ្ញាសិល្បៈការនីនិងជាតារាចម្រៀងដល់ល្បីមួយរូបប្រចាំប្រទេសក៏បានផ្ញើសាររំលែកទុកលោកយាយព្រឹទ្ធាចារ្យទេវនាថនិមិត្តអែមធីយ ដោយអ្នកនាងផ្ទាល់បានសរសេររៀបរាប់បង្ហោះលើគណនីវេសប៊ុកផ្ទាល់ខ្លួនយ៉ាងដូចនេះថានាងខ្ញុំនឹងក្រុមគ្រួសារសូមចូលរួមរំលែកទុក្ខដល់ក្រុមនេះជូនចំពោះក្រុមគ្រួសារសពលោកយាយព្រឹទ្ធាចារ្យទេវនាថនិមិត្តអែមធីយបានបានទទួលមរណភាពនេះគឺជាការបាត់បង់ដ៏ធំធេងមួយក្នុងវិស័យសិល្បៈវប្បធម៌ ទាំងផ្នែកច្របាំក្បាច់បុរាណតន្ត្រីចម្រៀងបុរាណខ្មែរសូមរំលឹកផងដែរថានៅក្នុងជីវិតរបស់លោកយាយព្រឹទ្ធាចារ្យទេវនាថនិមិត្តអែមធីយលោកយាយលះបង់ពេលវេលាផ្ទាល់ខ្លួនដោយបានជួយលើកកម្ពស់វិស័យវប្បធម៌ជាតិតាមរយៈការបង្ហាត់បង្រៀនដល់សាសានុសិស្ស ឲ្យបានស្គាល់ពីទម្រង់ក្បាច់របាំខ្មែរដែលនេះជាទង្វើដ៏គួរឲ្យគោរពនិងគួរឲ្យស្ញប់ស្ញែងចំពោះវិស័យសិល្បៈវប្បធម៌ជាតិចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដានដល់គ្រប់ត្រូវនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមក ចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា